េះសូមជម្រាបញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺក្រុមគ្រួសារនៃសពញោមអខាន់ដែលមានទុក្ខវេទនាអស់រយៈកាលជាច្រើនថ្ងៃហើយបានប្រែក្លាយនៅសេចក្តីទុក្ខហើយទៅជាសេចក្តីសុខនិងផលប្រឹងធ្វើបុណ្យធ្វើកុសលអតិជនដល់ព្រលឹងវិញ្ញាណខណ្ឌនិងភពខណ្ឌដែលជាអតីតនៃរេខាធិការវត្តរបស់យើងសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលគុណចាស់និងញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាសូមចូលរួមរំលែកនៅសេចក្តីទុក្ខដល់មហាធម្មទេញទីគ្រប់គ្រួសារនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ចូលរួមចែករំលែកឧទ្ទិសបុណ្យកុសលគ្រប់យ៉ាងដែលបានសាងបុណ្យសមជាយូរយារមកហើយរហូតមកដល់ថ្ងៃនេះពីនេះថ្ងៃអាទិត្យ800ខែមីនាឆ្នាំបុរអត្តស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី19ខែកុម្ភៈគ្រិស្តសករាជ2017ជាថ្ងៃបុណ្យខួបគម្រប់7ថ្ងៃនៃញោមអខាន់នៃញោមអមពុទ្ធបរិស័ទបានជាហើយកាលពីម្សិលមិញយើងបានជួបនឹងអាគាត់ដែលបានពោជាសពរបស់គាត់រួចរាល់បានសូត្រមួយនៅពេលនេះដល់ប្រពរទេសនាហើយព្រឹកនេះយើងធ្វើបន្តឆ្លងសូមញាតិញោមពុទ្ធបរិស័ទជៀបនៅកម្មវិធីបំដោយតទៅទីមួយគឺនមស្ការចំពោះគុណប្រតិណត្រៃគុណប្រពុតគុណប្រឆរគុណប្រសំទី2សមាធិនិកសលគឺសាសល5ទី3ស្រោបាទី4វេចង្ហាន់ប្រគេនដល់ប្រសំទី5ចំណាយនៅព្រះធម៌ទេសនាអ្នកទី6ក៏ទេសតរផលបុណ្យជួយទៅដល់ព្រលឹងវិញ្ញាណខណ្ឌនៃញោមអូខានព្រមទាំងគបការីជួនរបស់អ្នកញោមគ្រប់គ្រប់គ្នាដែលបានប្រណកាឆ្លងទៅយូរឆ្នាំក្រោយហើយថ្មីថ្មីនោះដែរចឹងសូមអ្នកញោមគ្រប់ត្រកូលថាទាំងអស់អាកាយដាក់វិចារដាក់ចិត្តដើម្បីឲ្យដឹកជាប់នៅក្នុងពិធីបុណ្យដូចតែថាបានចម្រើនពរខាងដើមគឺខំប្រឹងសូត្រនៃព្រះធម៌ត្រាប់នៃព្រះធម៌ពិចារណានៃព្រះធម៌ឲ្យធ្វើទៀនរក្សាសិលធីវនាឲ្យបានច្រើនតាមដែលអាចធ្វើទៅបានទើបគុណកុសលកាមានក៏ជាយុទ្ធតកររបស់ចាយអាយនឹងហើយព្រះចៃទូតារាគមខាននៅកបការីជួយរបស់យុទ្ធសេនទីបាទត្រាដែរអាណាចនិពន្ធរបស់យើងមានច្រើនព្រះជួយទទួលគាត់ច្រើនគាត់អាចគ្រប់គ្រងពីយើងហើយគាត់ក៏ហើយរួចនៅទីនេះគ្រប់បានប្រសពក៏ការសពប្រសពនឹងហើយទុកទីសពនេះគាត់ក៏ទទួលរកតែអស់ជាស្ងាត់ទៅតែនេះ